បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel YouTube Cam Fight Zone បាទគូដែលបងប្អូនទន្ទឹងរង់ចាំទស្សនាជាច្រើនខែច្រើនថ្ងៃហើយក៏ទន្ទឹងមកសង្ឃឹមថានឹងប៉ះគ្នានៅថ្ងៃណាមួយឥឡូវគឺបានមកដល់ចក្ខុបងប្អូនក៏ដូចជាខ្ញុំដែលជាអ្នកទស្សនាដែរបងប្អូនបាទគឺជំនួបរវាងក្របីព្រៃពេជ្រសម្បត្តិជាមួយនឹងមនុស្សឈើសុកធីហើយការប្រកួតនេះដែរគឺ ប្រកួតដណ្ដើមខ្សែក្រវ៉ាត់ Super Diamond របស់ស្ថានីយ៍ទូរទស្សន៍ហងមាសទឹកទី1សម្បត្តិដើរចូលចាក់ជើងក្រោយមួយពីសុកធីធ្ងន់ធ្ងន់ម្នាក់ល្អដៃម្នាក់ល្អជើងសុកធីគឺល្អកំភ្លេចម៉ាត់ស្ដាំមួយបែកទឹកខ្ចាយពីសុកធីធាក់ឆ្វេងកាតទាត់ស្ដាំខាងក្រោមចាប់ជើងជាប់ទាត់ស្ដាំមួយខាងក្រោមពីសុកធីឆ្វេងស្ដាំពីពេជ្រសម្បត្តិ ជង្គង់ស្ដាំសម្បត្តិហើយក៏ដកឃ្លាចេញបន្តិចទាត់ស្ដាំមួយពីសម្បត្តិម៉ាត់ស្ដាំពីសុកធីឆ្វេងស្ដាំរបស់សុកធីទាត់ស្ដាំចាក់ជើងក្រោមពីរជើងអីចាចង់ខូចជើងឯងចង់ខូចជើងឯងពេញសម្បត្តិកុំធ្វើអញ្ចឹងហ្វេនហ្វេនបារម្ភហ្វេនបារម្ភឆ្វេងស្ដាំពីសម្បត្តិសុកធីនៅនឹងត្រឹងមកកន្លែងធាក់ឆ្វេងមួយពឹបហើយក៏ធាក់ស្ដាំមកវិញចាប់ជើងជាប់ក្បាច់គុណគឺនៅសុកធីនេះសតសាតមកក្បាច់គុណឆ្វេងស្ដាំប៉ុន្តែសំខាន់តស៊ូជាមួយនឹងទំងន់ដៃទំងន់ជើងរបស់សម្បត្តិបានអត់ចាក់ជើងក្រោមពីសុកធីធាក់ឆ្វេងមួយម៉ាំងប៉ើងពីសុកធីសម្បត្តិចូលចុះឬមិនចុះស្ដាំមួយប៉ុន្តែមិនត្រូវគោលដៅទេដំរីថ្វាយផ្កាពីពេជ្រសម្បត្តិម៉ាត់ស្ដាំមួយរបស់សុកធីសងទៅវិញកម្ពស់ប្រហាក់ប្រហែលគ្នាម៉ាត់ស្ដាំសុកធីចាក់ជើងក្រោមពីសុកធីធាក់ឆ្វេងពីសុកធីអីយយទាត់ជើងក្រោមមួយសុកធីម៉ាត់ស្ដាំសម្បត្តិកែងឆ្វេងរបស់សុកធីដរិចឆ្វេងពីសម្បត្តិសុកធី my idol បាទសុកធីគឺ my idol បាទកែងឆ្វេងមួយរបស់សុកធីអានឹងមិនគេហៅក្បាច់គុណឆ្វេងមួយរបស់សម្បត្តិបាទយ៉ាងណាកីឡាគឺយើងឈរនៅកណ្ដាលគ្រាន់តែថាខ្ញុំរៀងស្រឡាញ់សុកធីជាងបន្តិចបាទហើយបងប្អូនក៏មានសិទ្ធិស្រឡាញ់ក៏មានសិទ្ធិជ្រើសរើសរៀងខ្លួនដូចគ្នាបងប្អូនបាទទាត់ស្ដាំមួយពីសុកធីម៉ាត់ស្ដាំពីសម្បត្តិទឹកទី1នៅសល់20វិនាទីទៀតទាត់ឆ្វេងមួយសុកធីទាត់ស្ដាំមួយសុកធីក៏សម្បត្តិសងមកជើងក្រោមមកវិញដែរស្ដាំផ្ទះចូលធុងទឹកមួយពីសម្បត្តិតោះនេះគ្រាកជាប់ចាក់ជើងក្រោមមួយសុកធីម៉ាត់ស្ដាំមួយសម្បត្តិអីអូយម៉ាត់ស្ដាំសម្បត្តិឆ្វេងរបស់សុកធីចាក់ជើងក្រោមម៉ាត់ស្ដាំសុកធីអីអូយដរិចឆ្វេងពីរដៃមកពីសម្បត្តិសុកធីព្យាយាមលេងខាងក្រោមដរិចឆ្វេងរបស់សម្បត្តិម៉ាត់ស្ដាំមួយសម្បត្តិស្ដាំរបស់សម្បត្តិដរិចឆ្វេងពីសម្បត្តិចប់ទឹកទី1បាទបងប្អូនឥឡូវទឹកទី2ក៏ចូលមកដល់បងប្អូនបាទការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ Extreme Power Boom បាទ Super Diamond បាទធាក់ឆ្វេងមួយទៅមួយមកបាទទាត់ស្ដាំម៉ាត់ស្ដាំមួយរបស់សម្បត្តិពេញសុកធីប្រយ័ត្នបិទអត់ជាប់ណាឆ្វេងពីសម្បត្តិឆ្វេងស្ដាំពីសម្បត្តិចាប់ជាប់លេងបែបខ្លីៗចអីយ៉ាកែងស្ដាំមួយរបស់សម្បត្តិដល់ឆ្វេងពីសម្បត្តិធាក់ឆ្វេងពីសុកធីឆ្វេងតែចូលអាស្ដាំរបស់សម្បត្តិទាត់ស្ដាំពីសុកធីឆ្វេងស្ដាំរបស់សម្បត្តិចូលចាប់ចាក់ជង្គង់ស្ដាំមួយអត់ដល់ទេពីសុកធីឆ្វេងស្ដាំពីសម្បត្តិតែក៏មិនដល់ដូចគ្នាទាត់ឆ្វេងខាងលើបែកទឹកខ្ចាយដល់ឆ្វេងមួយម្នាក់ហើយក៏ឆ្វេងឆ្វេងស្ដាំរបស់សម្បត្តិចាប់ជាប់ជង្គង់ស្ដាំសម្បត្តិកែងឆ្វេងម៉ាត់ស្ដាំថែមរបស់សុកធីពីរផ្លែពីសុកធីដល់ឆ្វេងមួយរបស់សុកធីដល់មួយទៅមួយមកម៉ាត់ស្ដាំសុកធីកែងឆ្វេងសុកធីស្ដាំមួយរបស់សម្បត្តិទាត់ស្ដាំសម្បត្តិម៉ាត់ស្ដាំសម្បត្តិទាត់ឆ្វេងពីសុកធីសម្បត្តិនៅតែបន្តដើរចូលម៉ាត់ស្ដាំថយផុតដេផ្លាសេចេញមកបន្តិចមានអីសងកាប់ជើងក្រោមមួយពីសុកធីឆ្វេងមួយរបស់សុកធីចង់ក្រហមភ្នែកឯសុកធីម៉ាត់ស្ដាំមួយរបស់សម្បត្តិដរិចឆ្វេងពីសុកធីកាប់ជើងក្រោមមួយសងអាស្ដាំជើងក្រោមមកវិញចាប់ជើងជាប់ក៏តោងខ្សែសង្វៀនលោកអញ្ញាកដាលថាអត់ទេអត់ទេធាក់ឆ្វេងមួយពេញកញ្ចប់មាត់ពីសុកធីទៅលើសម្បត្តិដេផ្លាសេចេញម៉ាត់ស្ដាំមួយរបស់សម្បត្តិត្រង់នេះចាប់កអូយដំរីថ្វាយផ្កាម៉ាត់ស្ដាំទាត់ស្ដាំមួយទៀត3ស្នៀតពីសុកធីធាក់ឆ្វេងដរិចឲ្យច្រើនតិចមកសុកធីស្ដាំឆ្វេងរបស់សម្បត្តិដំរីថ្វាយផ្កាក៏ម៉ាត់ឆ្វេងពីសម្បត្តិម៉ាត់ស្ដាំពេញពីសុកធី ទាត់ឆ្វេងមួយពីសុកធីម៉ាត់ស្ដាំរបស់សម្បត្តិសុកធីប៉ះក្បីព្រៃរក្សាស៊ូផងកុំចេះតែប៉ាតណាប៉ាតណីកែងស្ដាំមួយគោះរបស់សុកធីម៉ាត់ស្ដាំរបស់សម្បត្តិម៉ាត់ស្ដាំសុកធីជទាត់ចាក់ជើងក្រោមមួយពីសុកធីហើយក៏ដំរីថ្វាយផ្កាមួយពីរពីសម្បត្តិអីអើយយ៉ាងណាយ៉ាងណីចេះដរិចឆ្វេងដរិចឆ្វេងសុកធីទាត់ជើងក្រោមមួយតែស្រាលស្រាលព្រោះចង្វាក់ក្បែរគ្នាពេកបាទត្រង់នេះចាប់អោបជាប់កាច់ពវិលកាច់ពវិលបុកប្រុងបុកកែងបាទត្រង់នេះសុកធីប្រុងនឹងបោះជង្គង់ទៅទៀតជង្គង់មួយឆ្វេងផ្លឹបអូយបួងបានជង្គង់ឆ្វេងផ្លឹបពីសុកធីកែងឆ្វេងសុកធីចាក់ជើងក្រោមពីសុកធីធាក់ស្ដាំមួយពីសុកធី4ស្នៀតពីសុកធីកែងឆ្វេងសុកធីម៉ាត់ស្ដាំសុកធីចូលអាស្ដាំមួយរបស់សម្បត្តិវិញជ្រុំជើងបោះជង្គង់ឆ្វេងមួយផ្លឹបអូយអូយហនុមានទម្លុះភ្នំពីសុកធីសុកធីមនុស្សឈើក្របីព្រៃពេជ្រសម្បត្តិជង្គង់ឆ្វេងសម្បត្តិព្យាយាមប្រុងខៅស្ដាំបាទប៉ុន្តែសុកធីព្យាយាមលេងគៀកដែរបងប្អូនដល់1 2ចូលចាប់ទាត់ស្ដាំផតម៉ាត់ស្ដាំ1 2សម្បត្តិចប់ទឹកទី2បាទឥឡូវទឹកទី3ចូលមកដល់ហើយបងប្អូនបាទទឹកទី2នេះគឺបដុំប្រសងគ្នានៅឡើយទេដរិចឆ្វេងធាក់ឆ្វេងកាត់ពីសុកធីទាត់ឆ្វេងមួយពីសុកធីសម្បត្តិម៉ាត់ស្ដាំដែរដរិចឆ្វេងបោះឆ្គងឆ្វេងពីសុកធីស្ដាំមួយរបស់សម្បត្តិទាត់ស្ដាំពីសុកធីស្ដាំរបស់សម្បត្តិចូលចាប់ស្ដាំសម្បត្តិចាប់ជាប់អត់ចាប់ជាប់អត់បើចាប់សម្បត្តិមិនជាប់ទេរៀងពិបាកសុកធីបាទជង្គង់ពីរជង្គង់ពីរសម្បត្តិជង្គង់ស្ដាំសុកធីសងជង្គង់ស្ដាំរបស់សម្បត្តិកែងឆ្វេងមួយរបស់សុកធីកែងស្ដាំសម្បត្តិលេងខ្លីក៏បានដូចគ្នាលេងខ្លីក៏បានដូចគ្នាចាក់ជង្គង់ស្ដាំមួយផ្លឹបពីសុកធីខ្ទាស់ជាប់ខ្ទាស់ជាប់រុញចេញដរិចឆ្វេងមួយម្នាក់ហើយក៏ជ្រុំជើងជ្រុំជើងដើរចូលទាត់ស្ដាំដល់កកពីសុកធីប៉ុន្តែมันធ្ងន់ទេបាទដោយសារបាំងដៃសម្បត្តិដែរដរិចឆ្វេងមួយទៅមួយមកសុកធីថ្ងៃនេះព្យាយាមលេងអាវុធខ្លីទាត់ក៏ខ្លីម៉ាត់ក៏ខ្លីដូរដៃគ្នាមួយពីរទាត់ស្ដាំមួយពីរសម្បត្តិចាប់ជើងជាប់ទាត់ឆ្វេងសងឆ្វេងសុកដាំរបស់សម្បត្តិសុកធីថយផតកែងឆ្វេងមួយផ្លឹបកែងឆ្វេងមួយផ្លឹបពីសុកធីសម្បត្តិធ្វើតែមិនដឹងនឹងថ្កល់បាទដូចគល់ឈើទាត់ស្ដាំមួយរបស់សុកធីចូលចាប់កែងស្ដាំរបស់សម្បត្តិសុកធីច្រានចេញដរិចស្ដាំមួយទាត់ស្ដាំមួយអត់ដល់ទេសម្បត្តិលោតចូលជង្គង់ហោះអាឆ្វេងមួយពីសុកធីកែងឆ្វេងមួយម៉ាត់ស្ដាំថែមពីសុកធី3ស្នៀតណែនណែនម៉ាត់ស្ដាំពីសម្បត្តិដរិចឆ្វេងម៉ាត់ស្ដាំផុតសុកធីថយផតទាត់ស្ដាំមួយរបស់សុកធីបោះជង្គង់ឆ្វេងតែមិនដល់ទេលោតបត់កែងស្ដាំពីសម្បត្តិសុកធីតកងជើងបានបាទដើរចូលដរិចឆ្វេងសុកធីបោះជង្គង់ឆ្វេងពីសុកធីដរិចឆ្វេងម៉ាត់ស្ដាំមួយពីសម្បត្តិម៉ាត់ស្ដាំមួយទៅមួយមកឆ្វេងស្ដាំទាត់ស្ដាំមួយពីពេជ្រសម្បត្តិអាយយមួយជើងនេះល្អបាទពីពេជ្រសម្បត្តិបោះជង្គង់ឆ្វេងដរិចឆ្វេងពីសុកធីហើយក៏ដេផ្លាសេចេញតាមម៉ាត់ស្ដាំអត់ត្រូវបោះជង្គង់ឆ្វេងមួយពីសុកធីតែមិនត្រូវកែងស្ដាំសុកធីហើយក៏ដកឃ្លាចេញដរិចឆ្វេងម៉ាត់ស្ដាំពីសម្បត្តិអត់ត្រូវឆ្វេងស្ដាំក៏អត់ត្រូវអត់ត្រូវទាត់ស្ដាំខាងក្រៅមួយស្រាលស្រាលម៉ាត់ស្ដាំមួយសម្បត្តិដរិចឆ្វេងសុកធីដេផ្លាសេចេញជ្រុំជើងដើរចូលបោះជង្គង់ស្ដាំមួយផ្លឹបចាក់ជង្គង់ស្ដាំមួយផ្លឹបកែងស្ដាំមួយរបស់សម្បត្តិកែងស្ដាំរបស់សម្បត្តិជង្គង់ស្ដាំសុកធីជង្គង់ស្ដាំសុកធីអញ្ញាកដាអត់ទាន់ប្រវាយទេខ្ទាស់ជាប់បាទទឹកទី3ក៏ចិត្តចប់ទៀតហើយឆ្វេងស្ដាំរបស់សម្បត្តិឆ្វេងស្ដាំរបស់សុកធីមកវិញពីរដៃម្នាក់ពីរដៃម្នាក់ទាត់ស្ដាំមួយរបស់សម្បត្តិទាត់ស្ដាំមកវិញមកជើងម្នាក់មានទៅមានមកជ្រុំជើងដើរចូលចលោញាក់មួយម៉ាត់ស្ដាំមួយរបស់សុកធីហើយក៏រុញចេញចប់ទឹកទី3បាទឥឡូវយើងមកទស្សនាទឹកទី4បងប្អូនបាទចិត្តចប់បាត់ហើយដោយសារតែមិញរូបភាពបញ្ជូនតាក់ពេកបងប្អូនបាទអត្ថាធិប្បាយអត់កើតឥឡូវយើងមកទស្សនាដើរចូលពីសម្បត្តិដរិចឆ្វេងពីសុកធីជង្គង់ហោះមួយប៉ុន្តែចូលអាស្ដាំមួយដៃមកវិញពីសម្បត្តិចូលចាប់ចូលចាប់ខ្ទាស់ជាប់កាចពេកសម្បត្តិឲ្យដួលបាទសុកធីនៅពីលើនេះក៏ចំណេញណាបងប្អូនបាទអញ្ចឹងក្បាច់គុណគឺគេអាមិនគ្រូអញ បាទឥឡូវខ្ញុំអត់យល់ដែរបាទចាក់ជើងក្រៅមួយពីសុកធីឆ្វេងរបស់សុកធីស្ដាំរបស់សម្បត្តិឆ្វេងស្ដាំរបស់សម្បត្តិកេកផតកែងស្ដាំសម្បត្តិជង្គង់ឆ្វេងមួយជង្គង់ស្ដាំបាទចាក់ចូលគល់ផ្លូវពីសុកធីចប់ទឹកទី4បាត់ទៅហើយបងប្អូនបាទឥឡូវយើងមកទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ចូលមកដល់តាក់ទៀតហើយអើយចូលចាប់ទាត់ឆ្វេងបាទអត់ដឹងនិយាយថាម៉េចទេបងប្អូនបាទថ្ងៃនេះបាទកូនសិស្សគ្រូពេជ្រសុផាន់គឺលៀបកមួនចង់ទាំងអស់ហើយបាទ3នាក់ម៉ាត់ស្ដាំពេញពីសុកធីដកឃ្លាថយបន្តិចស្ដាំរបស់សម្បត្តិពីរដៃតែអត់ត្រូវត្រូវបានមួយម៉ាត់ស្ដាំទៅនេះចាប់ជាប់ហើយរុញអឹបនឹងសង្វៀនពីសុកធីបាទយ៉ាងណាបងប្អូនបាទកីឡាករគុណខ្មែរប៉ះគុណខ្មែរទោះបីជាអ្នកណាឈ្នះអ្នកណាចាញ់ក៏អត់មានខាតអីដែរបងប្អូនបាទគឺយើងរកឃើញអ្នកខ្លាំងម្នាក់ទៀតដែលគឺជាគុណខ្មែររបស់យើងបាទសម្បត្តិព្យាយាមអតៈត្រង់នេះម៉ាត់ស្ដាំមួយពីសម្បត្តិស្ដាំសម្បត្តិអីយ៉ាសុកធីតិចកិច្ចអត់ផុតចូលឆាប់ចកេះបាទចង់ងេមងាមបោះដៃសម្បត្តិទាត់ស្ដាំមួយទាត់ឆ្វេងសងពីសុកធីវិញស្ដាំរបស់សម្បត្តិឆ្វេងស្ដាំបត់កែងស្ដាំសុកធីលឹបផុតស្ដាំឆ្វេងទាត់ជើងក្រោមមួយពីសុកធីស្ដាំរបស់សម្បត្តិសុកធីកិច្ចផុតឆ្វេងរបស់សុកធីដំរីថ្វាយផ្កាមួយរបស់សម្បត្តិឆ្វេងពេញរបស់សុកធីសងមកវិញស្ដាំសម្បត្តិឆ្វេងទាត់ឆ្វេងសងពីសុកធីឆ្វេងស្ដាំរបស់សម្បត្តិលឹបជាប់ចាប់ចកេះជាប់រុញទៅពីខាងក្រោយទាត់ស្ដាំចាប់ជើងជាប់ម៉ាត់ស្ដាំថែមមួយទៀតពីសម្បត្តិដរិចឆ្វេងមួយពេញពីសុកធីតែលែងធ្ងន់ដោយពីទឹក1ទឹក2ទឹក3បងប្អូនមកទាំងនេះរុញឲ្យដួលទៀតសុកធីនៅពីលើស្រាលដូចគ្នាបងប្អូនលែងសូវធ្ងន់ណាស់ពិសេសសុកធីគឺរៀងស្រាលមែនតើណាឆ្វេងសុកធីទាត់ស្ដាំសម្បត្តិដរិចឆ្វេងមួយទៅមួយមកឆ្វេងទៅស្ដាំមកទាត់ស្ដាំម៉ាត់ស្ដាំពីសម្បត្តិទាត់ឆ្វេងពីសុកធីឆ្វេងស្ដាំរបស់សម្បត្តិឆ្វេងសុកធីឆ្វេងស្ដាំសម្បត្តិបិទជាប់អត់សុកធីដំរីថ្វាយផ្កាមួយពីសម្បត្តិដរិចឆ្វេងពីសម្បត្តិ30វិនាទីចុងក្រោយចាប់គ្រាកប្រឡែងទៅវិញឆ្វេងស្ដាំរបស់សម្បត្តិបាទជារឿយរឿយបាទគឺសម្បត្តិគឺតែងតែជាអ្នកដេញវាយមិនថាកីឡាករណាទេគឺត្រូវតែសម្បត្តិអ្នកដេញវាយអូយចូលខាវឆ្វេងមួយទាំងនេះឆ្វេងស្ដាំរបស់សម្បត្តិចាប់ជាប់ជង្គង់ស្ដាំសុកធីជង្គង់ស្ដាំសុកធីជង្គង់ស្ដាំសម្បត្តិស្រាលស្រាលមកវិញ2ជង្គង់បាទហើយក៏10វិនាទីចុងក្រោយលទ្ធផលយ៉ាងណាយ៉ាងណីទទួលយកទាំងអស់គ្នាបងប្អូនបាទយើងមាន fan យើងមាន idol រៀងរៀងខ្លួនដូរដៃគ្នាត្រង់នេះ1 2ដេផ្លាសេចេញទាត់ស្ដាំមួយពីសម្បត្តិចប់ទឹកទី5បាទកីឡានៅលើសង្វៀនប្រកួតគ្នាប៉ុន្តែគាត់គោរពគ្នាគាត់ស្រឡាញ់គ្នាណាស់បងប្អូនបាទអញ្ចឹងយើងជា fan បាទទោះបីជាយ៉ាងណាក៏ដោយសុទ្ធតែជាខ្មែរដូចគ្នាទេអ្នកណាឈ្នះក៏អ្នកណាឈ្នះក៏មិនខាតដែរបាទគឺសុទ្ធតែជាគុណខ្មែរបងប្អូនបាទឥឡូវយើងមកចាំរងចាំការប្រកាសលទ្ធផលខ្ញុំដូចអត់សូវចង់ចាំទេបាទដោយសារតែរៀងយូរពេកបាទអញ្ចឹងចាំថតពេលកន្លែងឆាញ់ឈ្នះបន្តិចហ្មងណាបាទលទ្ធផលចាញ់ឈ្នះដោយឯកច្ឆន្ទបងប្អូនបាទមានន័យថា5ទល់នឹង0បាទបាទសុកធីមិនអីទេបាទសម្បត្តិបាទគាត់ឈ្នះគេមកច្រើនហើយអញ្ចឹងបាំងសុកធីមួយក៏មិនជាបញ្ហាដែរហើយម្យ៉ាងក៏មិនឈ្នះដាច់អីណាដែរហើយម្យ៉ាងសុកធីជារៀមច្បងរបស់គាត់ បាទខ្មែរដូចគ្នាទេបងប្អូនបាទបាទលទ្ធផលគឺបង្គោលខៀវសុកធីបាទយកឈ្នះក្របីព្រៃពេជ្រសម្បត្តិដោយពិន្ទុបាទហើយក្លាយជាម្ចាស់ខ្សែក្បាត់ Power Bomb បាទ Extreme Power Bomb បាទជម្រាបលាពុកម៉ែបងប្អូនបាទ។